បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KH មនីអនឡាញទាំងអស់គ្នាអូខេថ្ងៃនេះដែរខ្ញុំមានជាមួយនឹង App ខ្មែរថ្មីទៀតហើយដែលចង់ចែកលេខទៅកាន់បងប្អូនទាំងអស់គ្នារកលុយជាមួយនឹងកម្មវិធីនេះហើយបងប្អូនទាំងអស់គ្នាធ្វើការចោះឈ្មោះភ្លាមបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងទឹកលុយ5ដុល្លារភ្លាមៗជាមួយនឹង App មួយនឹងតែម្ដងបើសិនជាបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ឬក៏គិតថាវីដេអូនេះមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាគឺបងប្អូនទាំងអស់គ្នាអាចតាមដាននៅវីដេអូមួយនឹងឲ្យចប់ដើម្បីទទួលបាននៅការរកលុយ free ជាមួយនឹងកម្មវិធីមួយនឹងទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់អ្នកថ្មីដែលគាត់ទើបតែចូលមកកាន់ Channel របស់ខ្ញុំកុំភ្លេចជួយចុចប៊ូតុង Subscribe ដើម្បីតាមដាននៅវីដេអូថ្មីៗបន្តទៀតដែលខ្ញុំចង់ចែករំលែកទៅកាន់ពួកគាត់អញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការដំឡើងទៅហើយខ្ញុំបានដំឡើងជាមួយនឹងកម្មវិធីមួយនឹងរួយអញ្ចឹងខ្ញុំសូមធ្វើការចុចបើកជាមួយនឹងកម្មវិធីមួយនឹងតែម្ដងដើម្បីធ្វើការចូលទៅក្នុងកម្មវិធីមួយនឹងដើម្បីយើងធ្វើការចោះឈ្មោះអញ្ចឹងណាបងប្អូនទាំងអស់គ្នាឥឡូវយើងរងចាំតិចទៅអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការដាក់ដៃបងប្អូនទាំងអស់គ្នាវាទៅឆ្វេងឆ្វេងអស់ទៅឬក៏ចុចពាក្យថានិចនៅខាងក្រោមនេះអូខេឥឡូវបងប្អូនទាំងអស់គ្នាចុចពាក្យថាដានទៅដើម្បីចូលទៅក្នុងកម្មវិធីមួយនឹងឬក៏ app មួយនឹងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើការរងចាំបន្តិចទៅដើម្បីយើងធ្វើការចូលហើយបើសិនជាបងប្អូនទាំងអស់គ្នាចូលមកដល់ចំណុចកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញនៅចំណុចខាងក្រោមនេះហើយបងប្អូនទាំងអស់គ្នាចុចវាមកហើយចុចពាក្យថាខាងលើនឹងមកអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាឃើញនៅចំណុចកន្លែងនេះគឺបងប្អូនទាំងអស់គ្នានឹងឃើញជាមួយនឹងនិយាយទៅភាសារបស់គេភាសាខ្មែរហើយភាសាកូរ៉េភាសាអាមេរិកជប៉ុននិងនិយាយទៅគឺភាសាថៃអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសិលិចបានទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការសិលិចអមកន័យថាសិលិចទាំងអស់ហ្នឹងទៅអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាសិលិចទាំងអស់ហ្នឹងដើម្បីយើងធ្វើការអាននៅហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាច្បាស់ជាមកដល់តម្រងមួយហ្នឹងដោយសារតែសេវាខ្ញុំវា slow អញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ tray 3នៅចំណុចខាងលើនេះអញ្ចឹងបងប្អូនទាំងអស់គ្នាចូលមកកាន់ tray 3ដែលខ្ញុំគូសនោះមកអញ្ចឹងបងប្អូនទាំងអស់គ្នាសូមរើសពាក្យនេះ login line login ហ្នឹងមកគឺបងប្អូនទាំងអស់គ្នានឹងឃើញហើយអញ្ចឹងមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញ2ចំណុចដែលនៅខាងក្រោមដោយសារតែវាបាំងអូខេនេះគឺ2ចំណុចវាឲ្យបងប្អូនទាំងអស់គ្នាចោះឈ្មោះជាមួយនឹង Google ហើយនឹងលេខទូរស័ព្ទដៃអញ្ចឹងខ្ញុំសូមរើសជាមួយលេខទូរស័ព្ទដៃដើម្បីធ្វើការចោះឈ្មោះអញ្ចឹងណាឥឡូវខ្ញុំសូមធ្វើការវាយលេខទូរស័ព្ទដៃរបស់ខ្ញុំបញ្ចូលអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចផ្ញើទៅដើម្បីយើងទទួលយកកូដចុចពាក្យខាងក្រោមហើយចុចទៅពាក្យ Confirm យើងរងចាំកូដរបស់យើងមកបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺយើងរងចាំកូដរបស់យើងគឺវានឹងផ្ញើកូដរបស់យើងឥឡូវវាបានផ្ញើហើយអូខេគឺវាបានផ្ញើមកកាន់ខ្ញុំហើយអូខេហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចពាក្យខាងក្រមទៀតមកគ្រីខាងក្រមហ្នឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាច្បាស់ជាចូលទៅកាន់ជាមួយនឹងកម្មវិធីនឹងទាំងអស់គ្នាដើម្បីយើងធ្វើការរកលុយហ្នឹងហើយងាយងាយទេបងប្អូនទាំងអស់គ្នាហើយជាមួយនឹងកម្មវិធីហ្នឹងគ្រាន់តែតម្រូវឲ្យបងប្អូនទាំងអស់គ្នាផុសនៅវីដេអូខ្លីៗដូចជាវីដេអូ TikTok អីចឹងណាហើយបងប្អូនទាំងអស់គ្នាអាចមើលនៅវីដេអូគឺបងប្អូនទាំងអស់គ្នានឹងទទួលបានលុយដូចគ្នាតោះឥឡូវយើងរងចាំតិចទៅដោយសារសេវាខ្ញុំ slow មែនទែនបងប្អូនទាំងអស់គ្នាហ្នឹងហើយចឹងបងប្អូនទាំងអស់គ្នានៅពេលដែលដាក់លេខកូដរួចគឺបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញនៅចំណុចកន្លែងនេះចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការដាក់ឈ្មោះបងប្អូនទាំងអស់គ្នាក៏បានដែរហ្នឹងហើយចឹងបងប្អូនទាំងអស់គ្នាអាចដាក់ឈ្មោះបងប្អូនទាំងអស់គ្នាមកនៅចំណុចកន្លែងនេះហើយបងប្អូនទាំងអស់គ្នាចុចពាក្យខាងក្រោមមកដើម្បីយើងចូលទៅមុខទៀតអូខេអញ្ចឹងយើងចូលទៅមុខទៀតគឺកន្លែងនៃការដាក់លេខកូដបងប្អូនទាំងអស់គ្នាអញ្ចឹងលេខកូដរបស់ខ្ញុំមាននៅលើវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងអស់គ្នាយកជួយដាក់ម្នាក់មួយអញ្ចឹងណាអូខេអញ្ចឹងយើងបានមកដល់នៅចំណុចកន្លែងនេះហើយកន្លែងនេះគឺជាកន្លែងដាក់លេខកូដអញ្ចឹងសំណើបងប្អូនទាំងអស់គ្នាជួយដាក់លេខកូដរបស់ខ្ញុំម្នាក់មួយឬក៏បងប្អូនទាំងអស់គ្នាមានជាមួយនឹងកូដអ្នកផ្សេងហើយបងប្អូនទាំងអស់គ្នាអាចដាក់នៅចំណុចកន្លែងហ្នឹងបានដូចគ្នាអូខេឥឡូវយើងធ្វើការដាក់លេខកូដទាំងអស់គ្នាទៅអូខេអញ្ចឹងលេខកូដរបស់ខ្ញុំមាននៅលើវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងអស់គ្នាយកជួយដាក់ម្នាក់មួយហើយបងប្អូនទាំងអស់គ្នាចុចពាក្យ Save ខាងក្រោមហ្នឹងមកអូខេអញ្ចឹងយើងសូមធ្វើការចូលទៅក្នុងកម្មវិធីមួយហ្នឹងវិញទាំងអស់គ្នារងចាំតិចទៅដោយសារតែសេវាគឺធ្វើស៊ីតែម្ដងបងប្អូនទាំងអស់គ្នាសេវាអត់ដើរតែម្ដងឥឡូវខ្ញុំបានចុះឈ្មោះដោយជោគជ័យហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចទៅកាន់ tray 3ទៀតមកគឺមិនបាច់ខ្វល់នឹងចំណុចនេះនឹងទេដោយសារឡៃនឹងវារៀង slow អញ្ចឹងណាសម្រាប់ខ្ញុំ slow វាអត់សូវដែរឥឡូវយើងចុចទៅកាន់ tray 3ពេលដែលបងប្អូនទាំងអស់គ្នាចុះឈ្មោះហើយគឺវាលោតកន្លែង
លុយរបស់យើងនេះបងប្អូនទាំងគ្នាឃើញទេអញ្ចឹងបងប្អូនទាំងគ្នាចូលមកចំណុចកន្លែងនឹងមកអូខេឥឡូវយើងមើលលុយយើងអត់លុយទាំងអស់គ្នាឃើញទេបងប្អូនទាំងគ្នាដល់ពេលបងប្អូនទាំងគ្នាបានជាមួយនឹងមញូរបស់គេគឺបងប្អូនទាំងគ្នានឹងទទួលបានលុយទៅតាមនឹងអញ្ចឹងគេតម្រូវឲ្យបងប្អូនទាំងគ្នាផុសនៅវីដេអូដើម្បីយើងទទួលបានលុយអញ្ចឹងណាដល់ពេលបងប្អូនទាំងគ្នាទទួលបាន point ច្រើន10000 point បងប្អូនទាំងគ្នានឹងទទួលបានលុយ1ដុល្លារចេញពីកម្មវិធីនឹងវិញអញ្ចឹងណាហើយនេះលុយដែលយើងចោះឈ្មោះមិញហ្នឹងអូខេឥឡូវយើងទៅមើលជាមួយនឹងនៃការរក coin របស់គ្នាអូខេអញ្ចឹងបងប្អូនទាំងគ្នាបើចង់យកលេខកូដណែនាំទៅកាន់មិត្តភ័ក្តិបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាចុចនៅចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញលេខកូដបងប្អូនទាំងគ្នានេះគឺជាលេខកូដរបស់ខ្ញុំអញ្ចឹងបងប្អូនទាំងគ្នាអាចជួយដាក់លោកខ្ញុំអ្នកមួយគឺខ្ញុំនឹងមានជាមួយនឹងវីដេអូដែលថ្មីថ្មីដែលវីដេអូរកលុយដើម្បីធ្វើការចែកជូនទៅកាន់បងប្អូនទាំងគ្នាបន្តទៀតចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការចុចទៅកន្លែងខាងក្រោមនេះបើសិនជាបងប្អូនទាំងគ្នាចង់ដកលុយចឹងណាអូខេនេះគឺជាកន្លែងដកលុយបងប្អូនទាំងគ្នាចុចនៅជាមួយកន្លែងនឹងមកអូខេឥឡូវបងប្អូនទាំងគ្នាចុចនៅជាមួយកន្លែងនឹងគឺវាមានជាមួយនឹងកណីវិញហើយបងប្អូនទាំងគ្នាអាចមើលបានផ្លេតកណីវិញ Acida AVA ហើយនឹងកណីខាងលើនេះអូខេគឺបងប្អូនទាំងគ្នាមានជាមួយ4កណីបងប្អូនទាំងគ្នាមានមួយណាបងប្អូនទាំងគ្នាអាចដកមួយនឹងទៅហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមើលនៅជាមួយកណីនឹងបានគឺងាយងាយទេបងប្អូនទាំងគ្នានៃការដកលុយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមើលនៅចំណុចកន្លែងនេះមួយទៀតអូខេហ្នឹងហើយបងប្អូនអ្នកនាងអាចថយទៅដើម្បីយើងទៅមើលជាមួយនឹងវីដេអូដើម្បីយើងធ្វើការរកលុយអញ្ចឹងណាឥឡូវយើងធ្វើការចូលទៅរកវីដេអូថនអូខេអញ្ចឹងបងប្អូនអ្នកនាងច្បាស់ជាស្គាល់តើយើងរកជាមួយនឹងលុយជាមួយកម្មវិធីនឹងដោយរបៀបណាគ្រាន់តែបងប្អូនអ្នកនាងចុច like ចុចឲ្យមេដៃគេទៅគឺបងប្អូនអ្នកនាងនឹងទទួលបានលុយទាំងអស់គ្នាឥឡូវបងប្អូនអ្នកនាងចុចទៅលើរូបភាពមួយណាក៏បានដែរហើយបងប្អូនអ្នកនាងចុច like គេមួយទៅហ្នឹងហើយអញ្ចឹងបងប្អូនអ្នកនាងថយទៀតអញ្ចឹងបងប្អូនអ្នកនាងទៅ like នៅនេះរបស់គេមួយមួយទៅអូខេលុយមែនទែនបងប្អូនអ្នកនាងគ្រាន់តែបងប្អូនអ្នកនាងធ្វើអញ្ចឹងទៅដើម្បីទទួលបានជាមួយនឹងលុយរបស់គេហ្នឹងហើយអញ្ចឹងបងប្អូនអ្នកនាងចង់ដឹងឯងតើយើងបានលុយមិនខ្មិចព្រោះចុច like ចាស់ហ្នឹងបងប្អូនអ្នកនាងចូលទៅកាន់ trade 3ហើយបងប្អូនអ្នកនាងចូលពាក្យ like អឺនមិញហ្នឹងហើយវានឹងបង្ហាញបងប្អូនអ្នកនាងនៅជំនាន់ខាងក្រោមនេះហ្នឹងហើយដែលបងប្អូនទាំងគ្នាបានទៅ like នៅវីដេអូរបស់គេបានទៅមើលនៅវីដេអូរបស់គេគឺបងប្អូនទាំងគ្នានឹងទទួលបានលុយ free តែម្ដងជាមួយនឹងកម្មវិធីហ្នឹងឥឡូវរងចាំតិចតើបងប្អូនទាំងគ្នាហើយក៏សូមអធិស្ឋានដែរដោយសារសេវាខ្ញុំ slow បាទគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅទម្រង់ line នេះទាំងអស់ហើយដែលកន្លែងដែលយើង earn money បានន័យថា earn free ជាមួយនឹងកម្មវិធីហ្នឹងឃើញលុយកន្លែងនេះយើងឡើងឯងតើបងគឺយើងមានតែ5line លេខ5នេះទេឥឡូវវាឡើងហើយអូខេបងប្អូនទាំងគ្នាងាយងាយសម្រាប់បងប្អូនទាំងគ្នាចង់លេងជាមួយកម្មវិធីហ្នឹងឃើញបងប្អូនទាំងគ្នាអញ្ចឹងយើងអាចធ្វើការ like ធ្វើការផុសវីដេអូក៏បានលុយដែរគឺបងប្អូនទាំងគ្នាផុសវីដេអូបងប្អូនទាំងគ្នាទៅហើយបងប្អូនទាំងគ្នានឹងទទួលបានលុយជាមួយកម្មវិធីហ្នឹងតែម្ដងងាយងាយអញ្ចឹងបងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាអាចធ្វើការរកលុយ free ជាមួយនឹងកម្មវិធីហ្នឹងទាំងអស់គ្នាសម្រាប់បងប្អូនទាំងគ្នាខ្ញុំគិតថាបងប្អូនទាំងគ្នាចាប់អារម្មណ៍ជាមួយនឹងកម្មវិធីហ្នឹងហើយគាត់ទៅចោះឈ្មោះព្រៀងគឺបងប្អូនទាំងគ្នាទទួលបានលុយហើយបងប្អូនទាំងគ្នាគាត់ទៅ like គេហើយមើលជាមួយនឹងរូបភាពរបស់គេបានន័យថារូបភាពវីដេអូរបស់គេគឺបងប្អូនទាំងគ្នានឹងទទួលបានលុយទៅតាមនឹងអញ្ចឹងណាអូខេគឺមានអ្នកលេងច្រើនជាមួយនឹងកម្មវិធីហ្នឹងព្រោះឯងទើបតែចេញថ្មីទេបងប្អូនទាំងគ្នាហ្នឹងហើយហើយខ្ញុំសូមបង្ហាញបងប្អូនទាំងគ្នាតែប៉ុណ្្នឹងទេជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីហ្នឹងបើសិនជាបងប្អូនទាំងគ្នានឹងមានចម្ងល់ឬក៏ឆ្ងល់នៅជាមួយណីណាក៏សូមអធិស្ឋានបងប្អូនទាំងគ្នាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបន្ថែមទៀតមកគឺខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាបន្ថែមទៀតសម្រាប់បងប្អូនទាំងគ្នាដែលគាត់ទើបតែមកថ្មីហ្នឹងហើយកុំភ្លេចជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំអ្នកមួយផងដើម្បីតាមដាននៅវីដេអូថ្មីថ្មីទៀតដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងគ្នាអូខេហ្នឹងហើយបើសិនជានៅក្នុងវីដេអូនេះមានចំណុចខ្វះខាតនៅចន្លោះខ្លីណាក៏សូមអធិស្ឋានស្រ័យពីសម្រាប់ពុកម៉ែបងប្អូនផងដែរអូខេសម្រាប់បងប្អូនទាំងគ្នាដែលមិនទាន់ជួយចុច Subscribe អូខេជួយចុចអ្នកមួយទៅហ្នឹងហើយជួយបើកសញ្ញាកណ្ដឹងដើម្បីតាមដាននៅវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូថ្មី